channel songkh សូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានប្រវត្តិសាស្ត្រខ្មែរសាស្ត្រាចារ្យប្រវត្តិសាស្ត្របើកូនខ្មែរមិនទម្លាប់សំពះគឺខ្មែរប្រឈមបាត់បង់អតសញ្ញាណជាតិខ្មែរប្រសិនបើកូនខ្មែរមិនទម្លាប់ប្រើប្រាស់ការសំពះនោះទេគឺយើងនឹងបាត់បង់អតសញ្ញាណជាតិខ្មែរព្រោះការសំពះនេះមានប្រវត្តិយូរលង់ណាស់មកហើយនៅកម្ពុជានេះជាការលើកឡើងរបស់លោកសំបូរមន្ណារាសាស្ត្រាចារ្យប្រវត្តិសាស្ត្រនិងជាសកលវិទ្យាធិការងនៃសកលវិទ្យាល័យបញ្ញាសាស្ត្រដែលនិយាយនៅក្នុងកម្មវិធីកៅអីក្តៅកាលពីថ្ងៃទី18ខែធ្នូឆ្នាំ2019ឯតាមរូបចម្លាក់អប្សរាតាមជញ្ជាំងនៅអង្គរឬរបាំអប្សរានឹងសម័យហ្វូណននឹងរឿងព្រេងព្រះថោងនាងនាគមានពិធីមង្គលការដែលបានប្រើប្រាស់ការសំពះតាំងពីពេលនោះមកដូច្នេះចង់មិនចង់ប្រវត្តិនៃការសំពះនេះបានកើតនៅលើទឹកដីកម្ពុជាមិនតិចជាង2000ឆ្នាំមកនោះទេកត្តានេះហើយដែលសរបញ្ជាក់ឲ្យឃើញថាទម្លាប់នៃការសំពះបានកើតមុនប្រទេសផ្សេងៗដូចជាប្រទេសថៃឡាវភូមាជាដើមនេះជាការលើកឡើងរបស់សាស្ត្រាចារ្យសំបូរមន្ណារាដូនតាខ្មែរបានរក្សាការសំពះនេះបង្ហាញអំពីសុជីវធម៌របស់ខ្មែរប៉ុន្តែមកដល់សម័យបច្ចុប្បន្នដោយសារឥទ្ធិពលវប្បធម៌បរទេសវាយលុកទើបធ្វើឲ្យទម្លាប់នៃការសំពះមានការធ្លាក់ចុះការធ្លាក់ចុះនៃការសំពះបណ្ដាលមកពីការបាត់បង់ភាពគំរូនៅផ្ទះនៅសាលារៀននិងសង្គមលោកសាស្ត្រាចារ្យសំបូរវត្តមន្ណារាបន្ថែមក្មេងៗបច្ចុប្បន្ននេះមិនមែនត្រឹមតែអៀនសំពះមិត្តភក្តិនោះទេគឺអៀនមិនហ៊ានសំពះឪពុកម្ដាយថែមទៀតដូច្នេះហើយខ្ញុំមានកម្មវិធីបណ្ដុះបណ្ដាលសិស្សរបស់ខ្ញុំដាច់ខាតឲ្យចេះសំពះឪពុកម្ដាយសាស្ត្រាចារ្យសំបូរមន្ណារានិយាយកាលកូនកូននៅក្មេងរៀននៅថ្នាក់ទី1ទី5កម្មវិធីសិក្សាបានបណ្ដុះឲ្យសិស្សសានុសិស្សចេះសំពះលោកគ្រូអ្នកគ្រូឪពុកម្ដាយប៉ុន្តែរហូតដល់ពេលកូនរៀនចប់ថ្នាក់បឋមកូនកូនលែងសំពះហើយលោកគ្រូអ្នកគ្រូនិងឪពុកម្ដាយក៏លែងខ្វល់ខ្វាយអប់រំកូនអំពីការសំពះនៅពេលយុវវ័យមិនទម្លាប់ការសំពះតើសង្គមខ្មែររងផលប៉ះពាល់អ្វីឆ្លើយតបនឹងសំណួរនេះរបស់អ្នកសម្របសម្រួលនៅកម្មវិធីកៅអីក្តៅនេះលោកសាស្ត្រាចារ្យបានបញ្ជាក់យើងនឹងបាត់បង់អត្តសញ្ញាណជាខ្មែរទន្ទឹមនឹងការបាត់បង់អត្តសញ្ញាណជាខ្មែរលោកគ្រូសំបូរមន្ណារាបានសម្ដែងអារម្មណ៍មួយទៀតថានៅពេលខ្ញុំទៅបរទេសខ្ញុំឃើញសមត្ថភាពប្រទេសដែលមានវប្បធម៌សំពះរក្សាបានល្អជាងយើងខ្ញុំខ្មាស់គេតែអារម្មណ៍ខ្ញុំខ្មាស់មិនមែនអារម្មណ៍គិតទុកនិយមនោះទេតែខ្ញុំនឹងប្រឹងប្រែងធ
ធ្វើយ៉ាងណាឲ្យកូនខ្មែរមើលឃើញពីតម្លៃសុជីវធម៌ខ្មែរតាមរយៈការសំពះនេះឡើងវិញខ្ញុំធ្វើជាគំរូនៃការសំពះនិងខ្ញុំមនុស្សសិស្សានុសិស្សខ្ញុំឲ្យមានទម្លាប់សំពះឡើងវិញពាក្យពន់នឹងភាពវ័យចំណាស់នៃវប្បធម៌ដ៏ចំណាស់របស់កម្ពុជាលើកិច្ចការសំពះនេះលោកគ្រូសំបូរមន្តារាបានបញ្ជាក់ថាការសំពះរបស់ខ្មែរមានភាពខុសប្លែកពីបណ្ដាប្រទេសផ្សេងៗដោយការសំពះខ្មែរមានការបិទបាំងដោយដៃប្រណម្យម្រាមដៃទាំង10បិទគៀបជិតហើយមានភាពទន់ភ្លន់ដូចរបាំអប្សរាដែលបង្ហាញអំពីសុជីវធម៌ថ្លៃថ្នូរស្លូតត្រង់ស្មោះត្រង់និងមានគុណធម៌នៃតម្លៃសុជីវធម៌របស់ខ្មែរដោយឃើញពីគុណតម្លៃនៃការសំពះរបស់ខ្មែរនិងការខ្លាចបាត់បង់សុជីវធម៌តាមរយៈការសំពះនេះលោកសាស្ត្រាចារ្យសំបូរមន្តារាចង់ឲ្យមានកម្មវិធីចាក់ផ្សាយវីដេអូអប់រំឡើងវិញតាមកញ្ចក់ទូរទស្សន៍នឹងការបង្កើតភាពជាគំរូមានលោកគ្រូអ្នកគ្រូឪពុកម្ដាយដោយផ្ដើមដំបូងបំផុតនៃការសំពះនៅផ្ទះនិងសាលារៀនជាដើមសូមរំលឹកផងដែរថាការសំពះត្រូវបានគេចែកចេញជា5បែបគឺ1ការសំពះដាក់ដៃត្រឹមដើមទ្រូងជាការសំពះទៅកាន់មនុស្សដែលមានវ័យស្មើគ្នាប្រហាក់ប្រហែលគ្នាឬមិត្តភក្តិ2ការសំពះដាក់ដៃត្រឹមមាត់ជាការសំពះទៅកាន់មនុស្សដែលមានវ័យចាស់ជាងឬចៅហ្វាយនាយ3ការសំពះដាក់ដៃត្រឹមចុងច្រមុះជាការសំពះទៅកាន់មាតាបិតាជីដូនជីតានិងគ្រូបាទជាយ4ការសំពះដាក់ដៃត្រឹមចិញ្ចើមជាការសំពះទៅកាន់ព្រះមហាក្សត្រនិងវត្ថុស័ក្តិសិទ្ធិជាទីសក្ការៈ5ការសំពះដាក់ដៃត្រឹមថ្ងាសជាការសំពះគោរពដល់ព្រះរតនត្រ័យនិងការបួងសួងសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា